មកដល់មួយទៀតបងហើយញ៉ាំនេះត្រូវទៅក្រៅចាច្រើនពោញាតញោមនិងញាតញោមគាត់អញ្ជើញមករៀបចំរោងព្រោះរៀបចំរោងបុណ្យផ្កាប្រាក់សាមគ្គីរៀងគៀបច្ច័យយកទៅកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងឃុំជីក្រាញ់ស្រុកជីក្រាញ់ខេត្តសៀមរាបព្រោះហើយកម្មវិធីបុណ្យប្រារព្ធធ្វើនៅថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយធ្វើបទនមស្ការសមាទានសិលចម្រើនព្រះបរិត្តសម្ដែងពធរទេសនាវេការប្រាក់ព្រោះប្ររព្ធធ្វើនៅវត្តខ្មែរកម្ពុជាក្រោមដែលមានអត្រេស1248 Orange Avenue Long Beach ព្រោះ California សហរដ្ឋអាមេរិកអរគុណញាតិញោមដែលបានអញ្ជើញមកជួយរៀបចំតុបតែងរោងព្រោះយើងធ្វើខាងក្រៅវាស្រឡះបើយើងធ្វើក្នុងនោះវារៀងចង្អៀតបន្តិចហើយអាចកែលោភញៀវច្រើនទៅវាហប់ពោនៅក្នុងកុដិហើយនៅសាលាបន់នោះអញ្ចឹងបានត្រូវធ្វើនៅខាងក្រៅអញ្ចឹងយើងធ្វើរោងពោហើយបន្តទៅយើងដាក់ក្រាលព្រំក្រៅនេះកន្លែងប្រសងព្រោះកន្លែងប្រសងហើយនឹងកន្លែងដាក់ផ្កាប្រាក់ផ្កាអីផ្សេងអញ្ចឹងព្រោះហើយងាកមកកន្លែងយើងមានអាសនៈពុទ្ធរូបស្រាប់ព្រោះខាងនេះមានអាសនៈពុទ្ធរូបស្រាប់ជាទីគោរពសក្ការៈបូជាអញ្ចឹងយើងមានកន្លែងចតឡានក៏មាននៅខាងមុខវត្តស្រាប់គឺក្រាស់សង្ឃសន្អកក្រាស់ឡានសាលាក៏គាត់ដឹងអស់ហើយពួកអូស្អាតណាស់ពោយើងដាក់តុកពោតុកកៅអីសម្រាប់អង្គុយចាំទៅល្អពោញាតញោមគាត់ខ្លះចាស់ស្រុកនេះពិបាកអង្គុយបត់ជើងអញ្ចឹងយើងមានដាក់កៅអីដាក់អីចាំទៅច្រើនពោអានេះគឺជាទស្សនវិជ្ជានៅបរិវេណវឿតវងសាសហបុរីខ្មែរកម្ពុជាក្រោមឬក៏ហៅថាវឿតខ្មែរកម្ពុជាក្រោមក្រុងឡុងបិច
រដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកព្រោះដែលមានអត្រាអាសយដ្ឋាន1248 Orange Avenue ព្រោះ Long Beach ព្រោះហើយវត្តនេះទៅមកកើតបាន6ឆ្នាំហ្នឹងឯងព្រោះ6ឆ្នាំហើយរហូតមកដល់ឥឡូវនេះគឺ pay down នៅសល់ប្រហែលជា100,000ដុល្លារជាងទៀតណាមានន័យថាវត្តស្រុកនេះដីស្រុកនេះប៉ុន្តែទស្សនវិជ្ជានៃការរៀបចំតម្លើងរោងតុកពទីកន្លែងដើម្បីប្រារព្ធកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីរៃអង្គាសបច្ច័យយកទៅកសាងកត់ឲ្យនឹងសាលាក្នុងទីអារាមវត្តខ្លែងឃុំទីក្រែងស្រុកទីក្រែងខេត្តសៀមរាបព្រោះឲ្យកម្មវិធីបុណ្យប្រារព្ធធ្វើនៅថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019នៅវត្តវងសាសហបុរីកម្ពុជាក្រោមឬក៏ហៅថាវត្តខ្មែរកម្ពុជាក្រោមក្រុងឡុងបិចដែលមានអត្រា1248 Orange Avenue ព្រោះជាប់នឹងផ្លូវអាណាហែមហើយវានៅជាប់ទៅនឹងក្រុងខ្មែរកម្ពុជាថោនព្រោះហ្នឹងហើយនៅជាប់ផ្លូវអាណាហែមអញ្ចឹងណាព្រោះនឹងអរ៉េងអវ៉ានយូចោលចោលខ្ញុំទៅយកមកខ្ញុំចាចោលខ្ញុំយកមកបោះសម្លាប់បាត់នេះសកម្មទាំងបុណ្យទៀនសកម្មទាំងសង្គមជាតិបាទនៅវត្តនៅជាតិខ្ញុំហើយឥឡូវអូអញ្ចឹងគឺសាមគ្គីរួមគ្នាទាំងអស់គ្នាដើម្បីឲ្យដំណើរការបុណ្យនឹងប្រព្រឹត្តទៅបានជោគជ័យសិរីសួស្តីសូមអញ្ជើញញាតិញោមប្រុសស្រីមកចូលរួមបុណ្យនៅថ្ងៃស្អែកព្រោះកុំបីខានព្រោះដើម្បីឲ្យបានជោគជ័យតលតសាមគ្គីសាមគ្គីខ្មែររួមគ្នាខ្មែរចេះជួយខ្មែរព្រោះអូខណៃយើងមានកន្លែងអាសនៈណាស់ស្អាតជាលក្ខណៈថាមានដូចពហិយចឹងញាតិញោមមានអាសនៈពុទ្ធរូបកសាងពីថ្មកែវដឹកមកពីស្រុកខ្មែរព្រោះដឹកមកពីស្រុកខ្មែរញាតិញោមឃើញហើយស្អាតពុទ្ធប្រសូតប្រេណពៀនទ្រង់បនិបាតត្រាស់ដឹងព្រោះព្រោះហើយយើងក៏មាននៅក្នុងពហិយ
នឹងឯងអាចធ្វើបន់ក្នុងពហិយក៏បានខាងក្រៅក៏បានញាតិញោមនឹងឯងនេះខាងក្នុងអូមានរូបអង្គរវើតពើហើយតើនេះកន្លែងខាងក្នុងក៏ទលំទលាយដែរក៏ប៉ុន្តែបើមនុស្សច្រើនគឺពិបាកខាងក្នុងនេះអាចដាក់បានមនុស្សស្ទួងប្រហែលជា 50-60 នាក់ប៉ុណ្ណឹងឯងពើតើដាក់លើសពីហ្នឹងវាអត់បានពើនេះអាចតើជាពហិយផងជាសាលាបុណ្យផងញាតិញោមពើវត្តនៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកនេះញាតិញោមដឹងស្រាប់ហើយគឺមិនសូវជាធំដោយវត្តស្រុកខ្មែរយ៉ាងទេព្រោះដីវាថ្លៃអាគារផ្ទះស្អីផ្សេងផ្សេងនោះវាថ្លៃព្រោះហ្នឹងហើយហើយពិបាកជាងគេគឺកន្លែងចតឡានទៀតតែប៉ុនយើងស្អែកថ្ងៃអាទិត្យទី24វិច្ឆិកា2019នេះយើងមានកន្លែងចតឡានគឺសាលារៀនព្រោះសាលារៀននៅមុខវត្តស្រាប់ព្រោះយើងមានកន្លែងចតឡានល្អរានពូកណែមានអាសនៈមួយរបស់វីរៈបរោះខ្មែរកម្ពុជាក្រោមគឺអកញ្ញាសើងគុយពូជាវីរៈបរោះខ្មែរកម្ពុជាក្រោមសុខចិត្តលះបង់អាយុជីវិតខ្លួនដើម្បីការពារជាតិខ្មែរពូនោះរូបមហាវីរៈបរោះខ្មែរកម្ពុជាក្រោមអកញ្ញាសើងគុយពូដែលខ្មែរកម្ពុជាក្រោមគោរពកោតសរសើរនៅវីរៈភាពដ៏អង្អាចក្លាហានក្លៀវក្លាលះបង់អាយុជីវិតព្រោះតែការពារជាតិសាសនាខេមរាឲ្យគួងវងបងពោហើយអរគុណណាស់ញាតិញោមបានអញ្ជើញមកពោរៀបចំរោងមានញោមសុកលេងមានញោមម៉ាស៊ីណាតឈ្មោះអីញោមភីណាភីណាចាអឺមានញោមស្រីភីណាញោមស្រីស៊ីណាតញោមស្រីសុកលេងព្រោះហើយមានញោមប្រុសជូបសរ៉េតមានញោមគណៈកម្មការវត្តមានប្រសងព្រោះវត្តខ្មែរកម្ពុជាក្រោមអាត្មាលួនសវ៉ាតព្រោះបានតថតផ្សាយទេញាតិញោមហើយអូញាតិញោមបកែតបតែងជាតិក្រោយទៅអូស្អាតបើកើតមកស្អាតត្មងស្អាតដូចបវរកញ្ញាអូកើតមកមានសម្លៀកបំពាក់ភ្លឺថ្លាមានក្បាច់រចនាមាសពេជ្រកែវកងណាពីទូសូរការព្រោះនេះជាអានិសង្ឃនៃការតបតែងរៀបចំបើយើងនិយាយថាជាអានិសង្ឃមួយដែលពពុតទ្រង់ត្រាសម្ដែងជាឯងຕົកមកថាបានបន់បានអានិសង្ឃច្រើនគឺអានិសង្ឃបន់ដោយកាយដោយវាចាដោយចិត្តពើកន្លែងនេះយើងមានប្របត់រូបព្រះរូបអីដាក់ណា
ហ្នឹងហើយដាក់កន្លែងអាសនៈពោតពេលថតទៅកាលណាអត់មានដាក់រូបព្រះអត់ឃើញមើលឃើញមានព្រះនៅពីក្រោយណាចាំរៀបចំពងរៀបណាពងរៀបនេះអូខេអូខេបាទអរគុណចាំតិចណាបើអត់មកអូនហ្នឹងគេយកបងអស់ឡើយណោះញោមសុកលេងថាញោមសុកលេងតើអត់មកគេយកបនអស់មក2នាក់ទៀតហើយព្រះអង្គមក2នាក់ទៀតហើយមកជួយណាគេមកញោមបងណាគេហេសអូយជិះថាគាត់គាត់ថាលពណាខ្ញុំប្រាប់ឯងថានៅប្រាប់ឯងថានៅណាអត់ជឿញោមពលនឹងការសាមគ្គីការរួបរមគ្នានៅមកនៅសេចក្តីសុខនៅមកនៅជោគជ័យនៅមកនៅសេរីសួស្តីពលអញ្ចឹងបានញាតិញោមប្រុសស្រីការធ្វើបុណ្យឲ្យទានរសាសិលចម្រើនមេត្តាភាវនាគឺយើងអ្នកខ្លះមានទ្រព្យក៏ប្រើប្រាស់ទ្រព្យទៅមានលុយកាក់ច្រើនអញ្ចឹងទៅក៏ចូលបុណ្យច្រើនទៅមានតិចក៏ចូលបុណ្យតិចអញ្ចឹងទៅហើយអ្នកខ្លះទៀតអត់មានលុយកាក់ប្រកាសក៏មានកម្លាំងកាយព្រោះកម្លាំងកាយមកជួយរៀបចំតបតែងអញ្ចឹងទៅហើយអ្នកខ្លះទៀតក៏មានកម្លាំងវាចាក៏ជួយប្រាប់តតគ្នាជួយផ្សាយតតគ្នាអញ្ចឹងទៅអីស្អីសុំសុំភ្លៀងទៀតអត់ភ្លៀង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 ណាស្អកខ្លាំងភ្លៀងទៀតទៅបោះខ្ញុំថាដាក់ល្អដាក់ចិត្តដាក់ល្អចាអូមកទុកដាក់អត់ស្មាមិនមកខ្ញុំស្មាកុំឲ្យវាស្មាវាមិនខ្ញុំមិនខ្លាចទីខោចាបងខ្ញុំមកខ្ញុំមិនឲ្យតែបានទៅបានចាឲ្យបានជាប់ទៅបងបាទបាក់ទឹកចិត្តមកទីខឹងមើលទីខឹងមើលថាបើអត់ឡើងទៅខ្ញុំឡើងបងច្រាយើងក៏ធ្វើគំរូមួយហើយគេមានធ្វើបងអមានតាញោមយើងនេះហើយចាំក្រោយមកគេចងទួងឥឡូវបងយើងគិតទៅធ្វើឡាយមកដាក់មួយបែកក្រោនចង់ធ្វើមួយមិនដាក់បែកក្រោនចង់ធ្វើទឹកកលោកហ្នឹងដាក់អីទៅហើយបងបែកក្រោនមានអីហ្នឹងមានមានគ្រប់នេះបងធ្វើច្រើនណាឥឡូវយើងប្រាក់ហ្នឹងសិនឥឡូវបងបោទៅអូបងចង់ដាក់ទឹកកលោកខ្ញុំវាអស់ចិត្តវាអត់ស្មោបងកុំខ្វល់បងជប់ណាបងតែយើងធ្វើសលឹកណាតែគិតគេមកពត់តាមវិធីអត់យកនេះវាគង់តែចោលឯងអញ្ចឹងឥឡូវបងចាំអឺពតតិភាពពីបរិវេណវត្តខ្មែរកម្ពុជាក្រោមទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកការរៀបចំតុបតែងពលនៅគ្រឿងលម្អផ្សេងៗការធ្វើរោងក្រាលកតេលអាសនៈដាក់តុកសពគ្រប់ប្រការចងផ្កាចងឲ្យសពគ្រប់ដើម្បីរៀបចំពិធីបុណ្យផ្កាប្រាក់សាមគ្គីរៀងគៀបច្ច័យយកតកសាងកត់នឹងសាលាដែលមានកំពស់2ជាន់ក្នុងទីរាមវត្តស្លែងឃុំជាក្រាញ់ស្រុកជាក្រាញ់ខេត្តសៀមរាបដែលដឹកនាំកសាងដោយអង្គខ្ញុំបករណាអាត្មាភាពលួនសុវ័តបានប្រមាណជា 60 ទៅ 70% ហើយ
តែនៅឡើយមិនទាន់រួចពូអោនៅបានញោមប្រុសអញ្ជើញមកជួយថែមទៀត2នាក់ទៀតពូបានញោមប្រុសអញ្ជើញមកហើយអូភិអើច្រានពូញោមច្រានប្រុសសុបាយទេទៅផ្ទះមិញសុបាយទេទេណាអត់ធន់ឃើញមនុស្សមកហ្មងពេលនេះនេះទៀតនេះជាប់មកពុទ្ធ2មកនេះហ្មងហ៎អូគេធ្វើពេលល្ងាចអីគេធ្វើមក2ថាមក4ប៉ាខ្ញុំទៅមិញនិយាយឆ្ងាត់ទៅមកនេះហ្មងហ្នឹងហើយមកជួយព្រះអង្គហ្នឹងសំខាន់រឿងជួយព្រះអង្គហ្នឹងព្រះអង្គនេះមុនទៅជួយព្រះអង្គខាងខ្ញុំហ្នឹងជួយព្រះអង្គទៅខ្ញុំមុនទៅទៅខ្មែរហ្នឹងអាចុងខែនេះអីពូចុងខែហ្នឹងហើយទៅទៅសុខភាពមិនសុបាយអាយ៉ាអាយ៉ាយ៉ាអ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 ាយរដ្ឋកាលីហ្វ័រញ៉ានេះវាអត់ក្តៅអត់តិចអីព្រោះវាបានស្រួលយើងធ្វើប៉ុនខាងក្រៅខាងអីចឹងស្រួលព្រោះបើរដ្ឋផ្សេងផ្សេងក្រៅពីកាលីហ្វ័រញ៉ានេះដូចញូវយ៉កអឺក្តីម៉ាសាជូសេតក្តីវ៉ាស៊ីនតោនឌីស៊ីព្រោះបែកខាងលិចនោះក្តៅអត់តិចព្រោះតិចតលធ្វើខាងក្នុងព្រោះតែរដ្ឋកាលីហ្វ័រញ៉ានេះក្តៅដូចយើងស្រុកខ្មែរចឹងណាញាតិញោមចឹងយើងអាចធ្វើប៉ុនធ្វើទៀនខាងក្រៅបានហើយក៏យើងអាចជួបជុំញាតិមិត្តឆ្ងាយជាតិពោធ្វើពិធីផ្សេងផ្សេងនៅខាងក្រៅចឹងគឺល្អបងស្លាស់នេះទស្សនភាពញាតិញោមមករៀបចំបោចងទងជាតិទងសាសនារៀបផ្កាភ្ញីក្រាលតុកកៅអីបោអ្វីផ្សេងផ្សេងដើម្បីលម្អក្នុងរោងបងយើងមានរោងអញ្ចឹងយើងសោតមន់ទេសនាធ្វើពិធីផ្សេងផ្សេងនៅខាងក្រៅគឺស្អាតបងបកកម្មវិធីបនប្រារព្ធធ្វើនៅថ្ងៃអាទិត្យពោទី24ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទចិត្តឆ្ងាយធ្វើបទនមស្ការសមាទានសាលចម្រើនព្រះបរិត្តសម្ដែងធម៌ទេសនាវេផ្កាប្រាក់ពោពិសាហាសាមគ្គីពោជួបសំណេះសំណាលផ្សេងផ្សេងបញ្ចប់កម្មវិធីពោ
ម៉ោង5បងអញ្ចឹងថ្ងៃនេះគឺរៀបចំរោងឲ្យហើយដើម្បីថ្ងៃស្អែកគឺញាតិញោមមកវត្តធ្វើបុណ្យធ្វើទានបងគឺបនផ្កាប្រាក់សាមគ្គីរីអង្គាបច្ច័យយកតកសាងកត់នឹងសាលាក្នុងទីអារាមវត្តស្លែងឃុំជាក្រាញ់ស្រុកជាក្រាញ់ខេត្តសៀមរាបដែលដឹកនាំដោយអង្គខ្ញុំបកានាអាត្មាភាពលួនសុវត្តដែលបានអំពាវនាវនឹងបណិបាតញាតិញោមជាហោហែកឡងមកហើយតែនៅឡើយមិនទាន់រួចរាល់ជាងហើយបានជាយើងត្រូវប្រឹងប្រែងខ្នះខ្នែងសាមគ្គីសាមគ្គីទាំងអស់គ្នាបន្តទៀតដើម្បីឲ្យឆាប់បានរួចរាល់ឆាប់បានប្រើប្រាស់ឆាប់បានជាប្រយោជន៍ឆាប់បានសេចក្តីសុខសេចក្តីចម្រើនញាតិញោមពោសេចក្តីសុខសេចក្តីចម្រើនគឺកើតអំពីបុណ្យមានតែការធ្វើបុណ្យទេដែលហេតុដែលនាំឲ្យបានសុខបានចម្រើនបើយើងចេះតែធ្វើបាបគ្នាគឺវាអត់បានសុខទេច្រើនពោទៅទៅទៅជាមួយណាសំស៊ីដែរ